ដល់ពេលហើយអគ្គស្នងការនគរបាលជាតិបានបញ្ជាឲ្យប៉ូលីសចរាចរណ៍បញ្ឈប់ការពួនស្ទះចាប់ផាកពីនៃទៀតអគ្គស្នងការនគរបាលជាតិបានចេញបទបញ្ជាឲ្យបញ្ឈប់ជាបន្ទាន់ចំពោះនគរបាលចរាចរណ៍ណាដែលធ្វើសកម្មភាពពួនស្ទះដើម្បីត្រួតពិនិត្យផាកចរាចរណ៍គ្រប់រូបភាពដែលអាចធ្វើឲ្យមានបាតុភិបនានាកើតឡើងនាយឧត្តមសេនីយ៍សលថេតអគ្គស្នងការនគរបាលជាតិបានលើកឡើងនៅក្នុងកិច្ចប្រជុំដកបទពិសោធន៍ការងាររឹតបន្តឹងការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកកាលពីថ្ងៃទី3ខែកក្កដាឆ្នាំ2024នៅទីស្តីការក្រសួងមហាផ្ទៃថាស្ថានភាពគ្រោះថ្នាក់ចរាចរណ៍ក្នុងរយៈពេលចុងក្រោយនេះពិសេស6ខែឆ្នាំ2024ហាក់មានការកើនឡើងគួរឲ្យព្រួយបារម្ភនិងបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតប្រជាពលរដ្ឋជាច្រើនអ្នកបើប្រៀបធៀបនឹងឆ្នាំកន្លងទៅនាយឧត្តមសេនីយ៍សថេតបានបង្ហាញនៅការព្រួយបារម្ភជាខ្លាំងនៅពេលដែលឃើញស្ថានភាពនៃការគ្រោះថ្នាក់ចរាចរណ៍មានការកើនឡើងហើយភាគច្រើននៃអ្នកគ្រោះថ្នាក់សុទ្ធតែបាត់បង់ជីវិតនិងគ្រោះថ្នាក់ធ្ងន់តែម្ដងជាមួយនេះលោកក៏បានបញ្ជាឲ្យរឹតបន្តឹងទៅលើច្បាប់ចរាចរណ៍នៅទូទាំងប្រទេសនិងបង្កើនការផ្សព្វផ្សាយអប់រំក្រោយរយៈពេល6ខែឆ្នាំ2024នេះគ្រោះថ្នាក់ចរាចរណ៍បានកើតឡើងគួរឲ្យព្រួយបារម្ភនាយឧត្តមសេនីយ៍សថេតបានដាក់បទបញ្ជាយ៉ាងម៉ឺងម៉ាត់ដល់ស្នងការនគរបាលរាជធានីខេត្តត្រូវតែចាត់វិធានការបន្ទាន់ក្នុងការរឹតបន្តឹងច្បាប់ចរាចរណ៍ផ្លូវគោកព្រោះមានតែការរឹតបន្តឹងច្បាប់ចរាចរណ៍នោះទេទើបអាចកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍បានបើពឹងផ្អែកតែយន្តការផ្សព្វផ្សាយអប់រំច្បាស់ណាស់មិនអាចកាត់បន្ថយបាននោះឡើយនាយឧត្តមសេនីយ៍សថេតបានបញ្ជាក់យ៉ាងដូចនេះថាខ្ញុំគិតថាដើម្បីកាត់បន្ថយការគ្រោះថ្នាក់នេះកត្តាដែលសំខាន់បំផុតមិនមានអ្វីល្អជាងការរឹតបន្តឹងច្បាប់នោះទេតែយើងក៏មិនត្រូវបោះបង់ចោលនៅការផ្សព្វផ្សាយនោះដែរច្បាប់ចរាចរណ៍ផ្លូវគោកបានផ្សព្វផ្សាយតាំងពីពេលចូលជាធរមានរហូតមកដល់ពេលនេះមិនតិចឆ្នាំនោះទេប្រជាពលរដ្ឋនៅតែមិនទាន់យល់ជ្រួតជ្រាបដោយគ្រាន់តែខ្លាចសមត្ថកិច្ចប៉ុណ្ណោះជាមួយនេះលោកក៏បានសង្កត់ធ្ងន់ថាការអនុវត្តច្បាប់ចរាចរណ៍នេះត្រូវតែពិនិត្យឲ្យបានច្បាស់លាស់ដោយត្រូវបញ្ឈប់នៅការពួនស្ទះដែលងាយនឹងមានបាតុភិបនានាកើតឡើងការអនុវត្តនេះត្រូវធ្វើដោយបើកចំហក្នុងនោះមានទាំងការត្រួតពិនិត្យការប្រើប្រាស់ល្បឿននិងការត្រួតពិនិត្យជាតិស្រវឹងជាដើមនាយឧត្តមសេនីយ៍សថេតបានគូសបញ្ជាក់ថាចាប់ពីពេលនេះទៅស្នងការនគរបាលរាជធានីខេត្តត្រូវធ្វើផែនការអនុវត្តឲ្យបានច្បាស់លាស់តាមអ្វីដែលជាការណែនាំឲ្យអគ្គស្នងការដ្ឋាននគរបាលជាតិតាមរយៈសេនាធិការនិងធ្វើការតាមដានជាប់ជាប្រចាំប៉ុន្តែមុននឹងអនុវត្តការរឹតបន្តឹងច្បាប់ត្រូវតែផ្សព្វផ្សាយដល់ប្រជាពលរដ្ឋជាមុនតាមមធ្យោបាយនានាពិសេសតាមរយៈបណ្ដាញផ្សព្វផ្សាយសង្គមយោងតាមរបាយការណ៍របស់អគ្គស្នងការដ្ឋាននគរបាលជាតិបានឲ្យដឹងថារយៈពេល6ខែឆ្នាំ2024គ្រោះថ្នាក់ចរាចរណ៍បានកើតឡើងចំនួន1534លើកយប់ 55% បណ្ដាលឲ្យស្លាប់ចំនួន793នាក់កើនឡើង37នាក់ស្មើនឹង5%បុណ្យចូលឆ្នាំខ្មែរកើនឡើង15នាក់និងរបួសចំនួន2116នាក់ធ្ងន់1243នាក់កើនឡើង44នាក់ស្មើនឹង2%ចំពោះមូលហេតុបង្កគ្រោះថ្នាក់រួមមានល្បឿន40%មិនគោរពសិទ្ធិ24%មិនប្រកាន់ស្ដាំ9%បាត់គ្រោះថ្នាក់9%ប្រជែងគ្រោះថ្នាក់7%កត្តាយាន4%ស្រវឹង3%ងងុយ1%ល្មើសសញ្ញាចរាចរណ៍1%កត្តាអាកាសធាតុ1%និងថ្មើរជើងឆ្លងកាត់1%គ្រោះថ្នាក់បង្កដោយអ្នកជិះម៉ូតូ49%អ្នកបើកបរយន្តធុនស្រាល31%អ្នកបើកបរយន្តធុនធ្ងន់11%អ្នកបើកបរយានផ្សេងផ្សេង7%និងថ្មើរជើង1%ក្នុងចំណោមអ្នកស្លាប់រួមមានអ្នកជិះម៉ូតូចំនួន79%ក្នុងនោះមិនពាក់មួកសុវត្ថិភាពចំនួន67%គ្រោះថ្នាក់បានកើតឡើងច្រើននៅរាជធានីភ្នំពេញចំនួន450លើកខេត្តកណ្ដាលចំនួន130លើកនិងខេត្តព្រះសីហនុចំនួន129លើក